เสี่ยวเผาจุ่มเนื้อกริบริษัทตามเปรียกุมปีแดนนิพนธ์โดยลูกจอห์นคาร์เวนกาสเกิลเปรียเจียมจ้าได้เจียเปรียอาติกอกาสเกิลเปรียเจียมจ้าหนึ่งกาสเกิลโคลนแองเที่ยตรงคเนียอย่างจิตสนัดบายึงพุทธเจียปรารถนาจ้องบานจำแนกปราญญานี้យើងត្រូវតែដឹងនៅរឿងពីរយ៉ាងគឺយើងត្រូវតែស្គាល់ព្រះជាម្ចាស់និងត្រូវតែស្គាល់ខ្លួនឯងឲ្យបានច្បាស់លាស់សិនដើម្បីឲ្យយើងស្គាល់ការមួយនេះកាន់តែច្បាស់នោះយើងត្រូវតែស្គាល់នៅរឿងមួយទៀតផងដែរការស្គាល់ព្រះយើងមិនអាចគិតអំពីតែខ្លួនឯងហួសហេតុពេកនោះដោយមិនបានគិតអំពីអ្នកដែលបានបង្កើតយើងមកនឹងនៅតែបន្តថែទាំយើងរហូតមកអំណាចចេស្តាទាំងឡាយដែលយើងបានទទួលមកនោះគឺជាអំណាចមួយបែបដែលយើងមិនអាចបង្កើតអំណាចនោះដោយខ្លួនឯងបានឡើយតាមពិតទៅយើងក៏មិនអាចផ្ដល់ជីវិតឲ្យខ្លួនឯងបានដែរយើងបានទទួលរបស់សពសារពើជាច្រើននៅក្នុងជីវិតនេះយើងត្រូវតែគិតដល់អ្នកដែលបានផ្ដល់របស់ទាំងនោះមកឲ្យយើងលើសពីនេះទៅទៀតនិស័យបាបរបស់យើងបានបង្ខំចិត្តយើងឲ្យបង្វែរទៅរកព្រះជាម្ចាស់ដើម្បីស្វែងរកអ្វីៗដែលប្រសើរយើងចង់ឲ្យព្រះជាម្ចាស់ទ្រង់ដកយកនៅភាពល្ងង់ខ្លៅភាពក្រីក្រភាពទន់ខ្សោយនិងភាពពុករលួយរបស់យើងចាញ់និងដាក់ត្រឡប់មកវិញនៅគតិបណ្ឌិតដ៏ពិតដែលជាទ្រព្យសម្បត្តិអំណាចចេស្តានិងភាពសុចរិតរបស់ព្រះអង្គការស្គាល់ខ្លួនឯងដើម្បីស្គាល់ខ្លួនឯងច្បាស់នោះយើងត្រូវតែស្គាល់ព្រះជាម្ចាស់និងត្រូវដឹងច្បាស់ថាយើងមានលក្ខណៈយ៉ាងណាចំពោះព្រះនេត្ររបស់ព្រះអង្គភាពមានអំនួតរបស់មនុស្សធ្វើឲ្យយើងគិតថាយើងមានប្រាជ្ញានិងភាពបរិសុទ្ធដរាបណាយើងសម្លឹងមើលទៅព្រះអង្គម្ចាស់ព្រោះថាភាពឥតខ្ចោះរបស់ព្រះអង្គគឺជាមាត្រាដ្ឋានតែមួយគត់ដែលយើងត្រូវយកមកធ្វើជាគោលក្នុងការវឹសវែងនៅពេលនោះទើបយើងដឹងថាយើងជាមនុស្សមានពុទ្ធយើងស្កប់ចិត្តតែសម្បកកាយខាងក្រៅដែលថាយើងសុចរិតដោយមិនបានយកភាពសុចរិតដ៏ពិតរបស់ព្រះជាម្ចាស់មកផ្ទឹមសោះឡើយការវិនិច្ឆ័យរបស់យើងត្រូវបានប្រអាប់មើលលេងច្បាស់ដោយសារតែអំពើអាក្រក់ដែលនៅជុំវិញយើងដោយហេតុនេះហើយយើងគិតថាអំពើនោះជាអំពើល្អតាមពិតទៅវាគ្រាន់តែជាអំពើមិនសូវអាក្រក់ជាងអំពើដទៃទៀតតែប៉ុណ្ណោះឧទាហរណ៍ថាយើងតែងតែសម្លឹងមើលពណ៌ខ្មៅប្រៀបទៅពណ៌ក្រែមដែលថាពណ៌សតិចៗដោយសារតែថ្មេកយើងវាដិតជាប់នឹងពណ៌ខ្មៅនោះទើបយើងគិតថាក្រែមពណ៌សតាមពិតទៅក្រែមមិនមែនជាពណ៌សសិតនោះទេយើងត្រូវដឹងថាអ្វីដែលយើងគិតថាយើងសុចរិតនោះគឺនៅចំពោះព្រះជាម្ចាស់យើងសុចរិតទៅវិញទេហើយអ្វីដែលយើងគិតថាយើងខ្លាំងនោះព្រះជាម្ចាស់ទតឃើញថាយើងជាមនុស្សខ្សោយហើយអ្វីដែលយើងគិតថាយើងមានប្រាជ្ញានោះព្រះជាម្ចាស់ទ្រង់មានព្រះតម្រិះថាយើងជាមនុស្សល្ងង់ទៅវិញទេប្រតិកម្មនានាចំពោះអ្នកដែលបានជួបព្រះពួកបរិសុទ្ធដែលពិតជាបានចូលជួបនឹងព្រះវត្តមានព្រះជាម្ចាស់គេមានសេចក្តីភ័យស្ញប់ស្ញែងយ៉ាងខ្លាំងនិងមានការអស្ចារ្យក្នុងចិត្តលោកម៉ានូអាដែលជាឪពុកសាមសុនបានមានប្រសាសន៍ថាយើងប្រកាសជាស្លាប់ហើយពីព្រោះយើងបានឃើញព្រះគម្ពីរពួកចាវាយចំពោះ13ខ22លោកអេសាយបានបញ្ជាក់យ៉ាងច្បាស់ពីភាពមិនស្អាតរបស់ខ្លួនគិតបានស្រែកឡើងថាវូហើយខ្ញុំ
ខ្ញុំត្រូវវិនិច្ឆ័យជាពិតត្បិតខ្ញុំជាមនុស្សមានបបួលមាត់មានស្អាតព្រះគម្ពីរអេសាយចំពុក6ខ5សូមមើលកាន់អេសារ៉ាចំពុក1ខ28ព្រះគម្ពីរដាញ៉ែលចំពុក8ខ18យើងអាចដឹងបានពីមនុស្សទាំងនេះដែលថាមនុស្សលោកយើងនេះគ្មានអ្វីស័ក្តិសមនឹងចូលកិលព្រះជាម្ចាស់ប៉ុន្តែពេលមួយមនុស្សត្រូវប្រឈមមុខជាមួយព្រះវត្តមានរបស់ព្រះអង្គជាមិនខាន